Aion Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាហើយឥឡូវនេះយើងនាំគ្នាទៅខេត្តបរសេនុវិញម្ដងព្រោះថាខេត្តបរសេនុក៏នៅតែជាចំណុចក្តៅដដែលរឿងវិវាទដីធ្លីនេះបាទអញ្ចឹងមេខ្យល់ដែលចាក់ដីអាណាតបតៃបាទត្រូវបានកងកម្លាំងប្រដាប់អាវុធខាត់ខ្លួនបាន12នាក់បាទដោយសារពួកគាត់បានចូលទៅកាន់កាប់ឬក៏ញុះញង់ឲ្យគេចូលទៅចាប់ដីរបស់អ្នកតន្ត្រីយកអញ្ចឹងបានគាត់ខ្លួនបាន12នាក់ហើយបាទអបអសាទរបាទបាទហ្នឹងហើយនេះគឺជាការខិតខំប្រឹងប្រែងរបស់អាជ្ញាធរខេត្តក៏ដូចជាសមាជិកខេត្តបាទបាទនេះគឺជាលើកទី1ហើយដែលអាជ្ញាធរខេត្តបរសេនុបានអនុវត្តច្បាប់ចំពោះក្រុមអ្នកដើរចាប់ដីអាណាតបតៃរំលោភបំពាននិងហិង្សាទៅលើម្ចាស់អចលនវត្ថុនៅអំឡុងខែមីនាឆ្នាំ2019កន្លងមកនេះការបាទគឺថាក្រុមទាំងអស់គឺបាទបានពុះកញ្ជ្រោលបាទដើរកាន់កាប់ដីធ្លីបាត់ណាបាត់ណីបាទអញ្ចឹងហើយដំណឹងទាំងអស់នេះបានលឺទៅដល់លោកអភិបាលខេត្តក៏ដូចជាគណៈបញ្ជាការឯកភាពខេត្តបាទដាក់កម្លាំងចុះទៅចាប់តែម្ដងបាទគឺថាកាលពីថ្ងៃទី15 16នេះគឺថាបានចុះទៅចាប់បានចំនួន12នាក់ដែលពួកនោះគឺថាដែលពួកគាត់បានទៅចាប់ដីយ៉ាងអនាធិបតេយ្យនៅចំណុចភូមិចំណោតរៀមឃុំបិត្រាងស្រុកបៃនុបខេត្តបរសេនុបាទហើយអញ្ចឹងក្នុងចំណោម7នាក់បាទមានឈ្មោះអែសំភ័សភេទប្រុសអាយុ39ឆ្នាំប្រធានសហគមន៍រួមគ្នាដើម្បីអភិវឌ្ឍកម្ពុជាទី2ង៉ែតសំណាងភេទប្រុសអាយុ40ឆ្នាំទី3កៅឈនភេទប្រុសអាយុ40ឆ្នាំទី4ដឹមរិចភេទប្រុសអាយុ30ឆ្នាំទី5មីមីនីភេទប្រុសអាយុ30ឆ្នាំទី6លឹមវុធីភេទប្រុសអាយុ36ឆ្នាំទី7ឈ្មោះសុករតនាភេទប្រុសអាយុ36ឆ្នាំបាទអញ្ចឹងជនទាំង7នាក់នេះត្រូវបានមន្ត្រីកងរាជអាវុធហត្ថកសាងសំណុំរឿងបញ្ជូនទៅតុលាការហើយពីបទ516ប្រើហិង្សាទៅលើអ្នកកាន់កាប់អចលនៈទ្រព្យដោយសុចរិតនៅភូមិចំណោតរៀមឃុំបត្រាងស្រុកបៃនុបបាទហើយចំពោះជន5នាក់ទៀតបាទដែលជាប់ពាក់ព័ន្ធនៅក្នុងរឿងនោះដែរគឺមានមួយឈ្មោះមិត្តសេហាភេទប្រុសអាយុ20ឆ្នាំមុខរបរកម្មកររោងចក្រ2ឈ្មោះភឿងសុធីភេទប្រុសអាយុ23ឆ្នាំមុខរបរជាងសំណង់3ឈ្មោះសាយរ៉ាន់ភេទស្រីអាយុ22ឆ្នាំមុខរបរកម្មកររោងចក្រទី4ឈ្មោះសយសផលភេទប្រុសអាយុ37ឆ្នាំមុខរបរជាងសំណង់និងទី5ឈ្មោះម៉ាញ់សំណាងភេទប្រុសអាយុ36ឆ្នាំមុខរបរជាងសំណង់បាទនេះគឺជាជនពាក់ព័ន្ធដែលនាំគ្នាចូលទៅរំលោភបំពានឬធ្វើហិង្សាទៅលើម្ចាស់អចលនៈទ្រព្យដែលគេមានច្បាប់ត្រឹមត្រូវបាទយោងតាម Facebook បាទរបស់ស្នងការនគរបាលខេត្តសៀមរាបបានឲ្យដឹងថាកម្មសិទ្ធិស្របច្បាប់លុះត្រាតែមានការគាំពៀពីច្បាប់មានលិខិតស្នាមគតិយុត្តដែលហៅថាបានកម្មសិទ្ធិឬប្លង់រឹងកាលពីជាង20ឆ្នាំមុនបាទ20ឆ្នាំឬ30ឆ្នាំមុនអ្នកមានធនធានអ្នកមានទស្សនវិស័យវែងឆ្ងាយបានចំណាយថវិកាវិនិយោគលើវិស័យដីធ្លីតាំងពី1ម៉ែត្រការ៉េតម្លៃ 0.5 ដុល្លារមកម្លេះលុះដល់មកដល់ពេលឥឡូវដីឡើងថ្លៃ1មេត្រការ៉េបានជា100ដុល្លារស្រាប់តែលេចមុខអ្នកវិនិយោគបែបថ្មីយកកំបិតផ្គាក់ធ្វើដើមទុនបាទទន្ទ្រានយកដីរបស់គេដែលជាកម្មសិទ្ធិដែលមានកម្មសិទ្ធិរួចទៅហើយបើនៅតែមានរឿងបែបនេះទៅទៀតសួរថាតើអ្នកវិនិយោគនិងប្រជាពលរដ្ឋដែលគឺជឿឲ្យគេជឿទុកចិត្តមិនបានបាទច្បាប់គឺសម្រាប់គ្រប់គ្រងតម្រូវឲ្យមនុស្សមួយនគរមិនមែនសម្រាប់តែមនុស្ស5ឬ60នាក់នោះទេប្រយ័ត្នតែដល់ពេលជាប់ពីរត់តាំងតែស្រែកថាអយុត្តិធម៌ណាស់រួចឲ្យសម្ដេចតែជួយជួយបាទអញ្ចឹងនេះគឺជាផេករបស់លោកស្នងការនគរបាលខេត្តដែលគាត់បាននិយាយដងទៅមនុស្សប្រហែលជា50-60នាក់ហ្នឹងថាដើរទន្ទ្រានយកដីគេដល់ពេលហើយតែពិតដីរបស់គេស្របច្បាប់ទេគេមានប្លង់ត្រឹមត្រូវដល់ពេលគេចាប់ទៅតាំងស្រែកឲ្យសម្ដេចជួយអាហ្នឹងសម្ដេចអត់ជួយទេព្រោះថាដីរបស់គេអ្នករកស៊ីគេមានទស្សនវិស័យវែងឆ្ងាយគេទិញទុកតាមមីម៉ែម៉ាការ៉េ5កាក់អស់បាទឥឡូវដល់ពេល1ម៉ែត្រការ៉េ100អស់លោកឃើញគេថាអ្នករកស៊ីបែបថ្មីគេថាមានតែកបិតផ្គាក់ហើយមានចោបមានអីទៅកាប់យករបស់គេតែម្ដងអញ្ចឹងហើយឥឡូវនេះចាប់បាន12នាក់ហើយបញ្ជូនទៅតុលាការអញ្ចឹងចាំមើលតុលាការចាត់ការបែបណាហ្នឹងហើយបាទសូមអបអសាទរចំពោះលោកអបាលខេតដែលលោកបានដំណើរការយ៉ាងក្តៅក្រគុកដែលធានបាននិយាយហើយគឺអត់មានទុកយកពេលគេហៅថាអង្គុយបបផ្សែងទេគឺមានរឿងលើកយកមកនិយាយមកបាទអត់មានថាអីយើងប្រឹងជួយគ្នាទៅវិញទៅមកដើម្បីឲ្យប្រទេសយើងរីកចម្រើនបាទជួយប៉ុន្តែអត់មាននិយាយរឿងបបផ្សែងទេបាទដឹងរឿងចោះទៅព្រាមទៅបាទកុំបកកឲ្យនៅមានហានិភ័យដល់ប្រទេសជាតិហើយដល់សង្គមជាតិទាំងមូល